ចាជំរាបសួរសួស្តីតេជជនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំពីដុំ Wi-Fi មួយប្រភេទហើយអង់តែន6ចាប់សេវាបានខ្លាំងល្អប្រភេទនេះជា brand CoFi បងប្អូនចាប់សេវាបានខ្លាំងល្អមានអេក្រង់ហើយមួយវិញទៀតបងប្អូនអាចប្រើប្រាស់ SIM បានគ្រប់ប្រព័ន្ធហើយចំពោះរូបរាងនៅខាងក្រោយនេះវិញវាមានរន្ធ LAN រន្ធ WAN សម្រាប់ដោតយកចេញទៅប្រើប្រាស់ផ្ទាល់មួយហើយចំពោះច្រាំងសាករបស់វាមានពីរដែលបងប្អូនចង់ដោតជាមួយនឹង adapter របស់វាដែលមើលក្នុងប្រអប់ហ្នឹងស្រាប់ក៏បានឬបងប្អូនចង់សាកជាដោយ Type C ក៏បានដែរបងប្អូនអញ្ចឹងមានភាពងាយស្រួលនៅពេលបងប្អូនចង់ចល័តដាក់តាមឡានយកទៅតាមខេត្តអីវ៉ាន់បងប្អូនអាចដោតជាមួយនឹង Type C ដោត power bank អីបានណាបងប្អូនអញ្ចឹងនេះរន្ធរបស់វាដែលមាន Type C ហើយនិង adapter បងប្អូនជាមួយនឹងរន្ធដាក់ SIM របស់វាចឹងប្រភេទនេះអត់មានអីពិបាកនៅក្នុងការដំឡើងទេមានភាពងាយស្រួលនៅក្នុងការប្រើប្រាស់ហើយមួយវិញទៀតអត់មានរើស SIM ទេបងប្អូនអាចប្រើប្រាស់ SIM បានគ្រប់ប្រព័ន្ធណាបងប្អូនអញ្ចឹងបើសិនបងប្អូនមានតម្រូវការបងប្អូនអាចដាក់កម្មង់តាម Facebook Page ឬក៏លេខទូរស័ព្ទដែលបងប្អូនដាក់នៅខាងក្រោមនឹងបានណាបងប្អូនអរគុណច្រើន។